เตะตรงหนึ่งมัสอาลาเดธาเนี่ยคลาคือเจื่อยมนุษย์ดำไปแต่โจรวมอยู่มู่วันกาโกนกาจ่ายหรือขโมยบอกก่อนเมนปันแต่ตื่นดาวเราบอกก่อนเต้าแต่โจรอยู่มู่เมนี่ฮะเต้าแต่ช่วยลอยก่อนบ่สั้นเจ้าเต้าอยู่มู่หายอัดช่วยลอยเต้เวเต้าจะรูปเพียบมวยดาวนี่เจดาวดาวให้ให้บริหารเกณฑ์ตัวเองประสันบ่อยู่มู่วันมวยได้ยืนเทือนี่บ่มนองจองบานลอยจังคือมันหาอยู่มู่วันเด้យើងធ្វើបាយសាច់គោសម្លសាច់គោសម្លការីលក់ទៅប្រកាសថាលន់លក់ពីព្រោះបើសិនជាគ្នាអ្នកខ្វះខាតនេះមិនហ៊ានទៅអញ្ចឹងបើគ្នាអត់ទៅចូលជាមួយទេនាំនេះនិយាយដើមគ្នាអញ្ចឹងវាទៅជារឿងមួយមិនមែនជាមួយដើម្បីអ៊ីខ្លោសចេញពីទឹកចិត្តរបស់យើងថាជាមួយនេះគឺបងប្អូនណាក៏មកជាមួយក៏ជាមួយទៅណាក៏ចង់ចូលរួមជាមួយបានជួយគ្នាក៏ជួយទៅអញ្ចឹងវាអត់ចេញរូបភាពនឹងទេវាចេញជារូបភាពលក់ចឹងអានេះມັນប្រសើរទេពេលដែលមានបរិការហើយបែរទៅជាក្រោយពីនឹងមកនាំនាងនិយាយដើមគ្នាມັນទុសាកណ្ដាធុនហើយដល់អញ្ចឹងគ្នាដែលគ្នាខ្វះខាតធម្មតាយើងដឹងហើយថាមែនអ្នកណាត្រូវមានជីវភាពដូចគ្នាណាអ្នកខ្លះគ្នាខ្វះខាតអ្នកខ្លះគ្នាមានតិចតួចម្ល៉េះហើយມັນហ៊ានទៅទេបើទៅយ៉ាងម៉េចបើទុកច្រកចូលទៅមួយហើយដាក់ຕົកពីរអ្នកនៅឈរសម្លឹងមើលរហូតហើយដល់អញ្ចឹងគ្នាມັນដូចតែគ្នាកណ្ដីណាចឹងប្រសិនបើករណីនឹងហើយដែលបើអ្នកខ្លះគឺគាត់អត់ហ៊ានទៅបៀតហ្មងចង់ដែរគាត់ថាឲ្យធម្មតាចូលរួមណាដើម្បីអីដើម្បីឥស្លាមជុំគ្នាឲ្យបានជាមួយវ៉ាន់ចឹងបានហាទេណាប៊ីលើកឡើងខាងដើមហ្នឹងអាវ៉ាលីម៉ាស់ដែលអាក្រក់នេះគឺវ៉ាលីម៉ាស់ដែលគេសម្លឹងតលុយហ្នឹងសម្លឹងតលុយតែមានហ្នឹងឯងឥឡូវយើងមើលជាក់ស្ដែងវិញចឹងឥឡូវណានេះហើយជារូបភាពរូបភាពមួយទៀតដែលយើងគួរឲ្យសោកស្ដាយដែរតំបន់មួយចំនួនគាត់នៅអនុវត្តចឹងហើយបើយើងមើលទៅវាផ្ទុយអំពីអ្វីដែលទិសដៅឥស្លាមចង់បានពេលដែលគេហៅគាត់ទៅជាមូវានជឿគាត់ទៅជាមូវាននេះគាត់មិនមែនមិនទៅទេគាត់ទៅអស់មកថាដល់ជួយ100,000 50,000 ដើម្បីចូលរួមជាមូវានណាតែមិនមែនជួយតែប៉ុណ្្នឹងទេគឺសុំយកសំឡមកផ្ទះជួនកាលបើសំឡអ្នករៀបការនេះមាន3មុខ4មុខយកទាំងបាត់ថង់មួយមុខមួយថង់មួយមុខមកហើយបើមិនឲ្យបញ្ហាសួរអានេះយើងជួយគ្នាដោយស្មោះត្រង់ដែរ4 50,000 របស់យើងហ្នឹងយើងទៅទិញសម្លមកហូបហ្នឹងទិសដៅរបស់អ៊ីស្លាមហ្នឹងគេឲ្យអង្គុយតុកជាមួយគ្នាទៅដើម្បីជាមួយបានមួយម៉ាត់មកអីជាមួយគ្នាទៅតវត្តស្លាមគ្នាជួបគ្នាយ៉ាងទៅឃើញទេបានសួរសុខទុក្ខគ្នាទៅនេះទិសដៅអ៊ីស្លាមហើយប្រសិនបើធ្វើរបៀបនេះបើភូមិស្រុកណានៅតែអនុវត្តរបៀបនេះមានន័យថាការរៀបការមួយដូចជារូបភាពនៃកម្មវិធីលក់មហូបអាហារចឹងជាអត់មានជុំនេះសោះគាត់ដឹងតែមួយមកញ៉ាំងទៅផ្ទះមួយមកញ៉ាំងទៅផ្ទះអាតុករៀបក៏អីសម្រាប់យមូវ៉ាន់មួយនេះមានអ្នកអង្គុយអញ្ចឹងមិនរូបភាពលក់សម្លលក់ម្ហូបអាហារនៅកម្មវិធីហ្នឹងនេះជាការអនុវត្តខុសហើយហើយមួយទៀតលំហាក់ដល់ម្ចាស់ដើមការតើគ្នាត្រូវធ្វើសម្លប្រមាណផ្ទះដើម្បីប្រគ្រប់មនុស្សប៉ុណ្្នឹងបើមកញ៉ាំងអត់ឈប់អញ្ចឹងហ្នឹងមិនស្លាប់គ្នាទេឃើញទេអញ្ចឹងកន្លែងនេះទង្វើនេះមិនល្អទេព្រោះមកណាជាមូវ៉ាននេះគឺយើងមកអង្គុយមួយគ្នាទៅព្រោះជាមូវ៉ាននេះមិនមែនមានន័យថាជំនួសចំអែតអ្វីដែលយើងធ្លាប់ទេវាគ្រាន់តែចំណីខ្លះដែលយើងហូបបានយើងហូបទៅបានតិចក្តីបានច្រើនសំខាន់ទិសដៅរបស់វាយើងបានជុំគ្នាព្រោះយើងក៏យកទិសដៅទៅទេឲ្យដល់30,000ទៅហើយលេងដាក់មកបន្តិចអានឹងយើងឲ្យយកមិនអៀខ្លោះអានឹងនោះហូបបានតិចក៏ហូបទៅហូបបានច្រើនក៏ហូបទៅមកហូបខ្លះយើងអត់ត្រូវចិត្តទេអាឡាំទៅទុកទៅហើយដល់យើងទៅដាក់30,000ហ្នឹងដើម្បីតែមកត្រូវចិត្តរបស់យើងហើយបើមនុស្ស100អ្នកចិត្ត100មិនត្រូវមុខមហោប100ហើយជួនកាលមកຕົកហ្នឹងថា10អ្នកចាស់អ្នកនេះគឺអ្នកគ្នារៀងធ្លាប់ហូបប្រៃហើយបំរើຕົកវាខ្លះវាអត់មានទឹកត្រីប៉ុណ្្នឹងក៏មានរឿងដែរស្រែកលលេលលោដូចអីហ្នឹងដល់អញ្ចឹងវាពិបាកភ្នែកមើលមែនទែនមកយើងហូបបានហូបបើថាគ្នាខ្វះជួនកាលកម្មវិធីការមួយមួយហ្នឹងមនុស្សគឺថាវាច្រើនដល់អញ្ចឹងវាត្រូវយើងសម្រួលអារម្មណ៍របស់យើងថាពេលនេះយើងមិនមែនមកដើម្បីចូលហាងខុសត្រូវអីយើងនេះទេយើងចូលមកជាមួយបានដើម្បីថាបានជួបជុំគ្នាបើនៅក្នុងហាងនោះអីអាហ្នឹងយើងចិត្តតែបញ្ជាទៅធ្វើម៉េចនេះតែយើងតម្រូវការហើយក៏ប៉ុន្តែអាពេលនេះគឺជាពេលវេលាមួយដែលគាត់ថាយើងមកអង្គុយជាមួយបានជុំគ្នាដើម្បីបានបរិកាត
นั่นจึงกลายนี้จึงการประสาคือมันเกาะใบตุ่มหลอดในการล้างได้มันเกาะใบได้